ដើម្បីជាការបន្ធូរអារម្មណ៍បាទសម្រាប់ថ្ងៃនេះខ្ញុំបាទក៏សូមលើកយកនៅអត្ថបទខ្លីមួយទាក់ទងទៅនឹងរឿងរ៉ាវរបស់លោកចាប់ជៀនបាទចង់ដឹងយ៉ាងណាក៏សូមតាមដានស្ដាប់ទាំងអស់គ្នាបាទបាទលោកចាប់ជៀនរឿងសាំងមកឡើងខ្លៃលែងជាបញ្ហាទៀតហើយព្រោះពិភពលោកលោកឃើញបាទសូមមេត្តាជួយ Share បន្តផងបាទមានវីដេអូផងដែរតារាកំ pl ែងដែលមានមាត់ស្និតពេញទៅដោយក្រៀបកសលនាយចាប់ជៀនបានចែករំលែកបានវិធីសាស្ត្រកាត់បន្ថយការចំណាយលើថ្លៃសាំងរថយន្តដែលកំពុងមានការកើនឡើងគួរឲ្យកត់សម្គាល់ដោយក្នុងនោះនាយចាប់ជៀនបានសរសេរថាបាទជំរឹះតែមួយគត់បាទកុំអោយឡានបងប្អូនសិស្សសាំងពេកពិភពលោករកឃើញហើយសូមមេត្តាជួយជះបន្តផងគឺឈប់ចាក់សាំងបដូរទៅចាក់ម៉ាស៊ូតវិញបាទចង់ជ្រាបសូមទស្សនានៅវីដេអូខាងក្រោមតែអ្នកគ្នាបាទចង់ក្រោយកុំភ្លេចជួយចុច Subscribe ផងដើម្បីទទួលបានព័ត៌មានថ្មីៗមកជារៀងរាល់ថ្ងៃផងដែរបាទ